ម៉ាជុនដឹកឡើងថាតារាស្រីជាច្រើនដួងមានរាងស្អាតដែលមានរាងកាយប្រថាដែលធ្វើឲ្យម៉ាជុនជាច្រើនប្រាថ្នាចង់បានតារាគេផបជាច្រើនត្រូវបានអ្នកគ្រប់គ្រងចិត្តនិងស្រឡាញ់ដែលនៅក្នុងនោះមានត្រឹមតែនៅក្នុងតន្ត្រីប៉ុណ្ណោះទេម៉ាជុនចាត់ទុកថាជានិមិត្តរូបនៃពួកគេប្រថ្នាចង់បាននៃរាងកាយមុខមាត់ដ៏ស្រស់សង្ហានិងស្រស់ស្អាតរបស់ពួកគេ តារាចម្រៀងទាំងនេះជាច្រើនសឹងតែល្អឥតខ្ចោះនៅក្នុងគ្រប់ស្ថានភាពនិងកាលៈទេសៈខណៈពេលពួកគេខិតខំប្រឹងប្រែងនៅក្នុងការធ្វើលំហាត់ប្រាណនិងជំនាញរបស់ពួកគេកាន់តែល្អឥតខ្ចោះដើម្បីរក្សារូបរាងឲ្យបានល្អឥតខ្ចោះជាក់ស្ដែងថ្មីៗនេះលេងម្ដាយសង្គមអ៊ីនធឺណិតបានប្រមូលផ្ដុំគ្នានៅលើអនឡាញ ដើម្បីពិភាក្សាថាតើតារាស្រីណាខ្លះមានរូបសម្បត្តិរាងកាយល្អឥតខ្ចោះសមសួនខ្លាំងដូចណាខាងក្រោមជាតារាស្រីដែរនិយមលេងបណ្ដាញសង្គមអ៊ីនធឺណិតនៅក្រៅដែលមានរាងស្អាតជាងគេជាពិសេសនោះម៉ាជុនពិសេសគឺមិត្តរីប្រថាចង់បានគ្រប់គ្នានោះទីមួយនេះគឺតារាចម្រៀងស្រីកញ្ញាខារីណាសមាជិកក្រុម អេស្ប៉ាបាទគឺសម្រាប់គឺឈុតមែនតើបើចុះមកដល់សមាជិកមួយទៀតបាទគឺកញ្ញាលីសាសមាជិកក្រុមលីកភីងបាទជំនួយនឹងរឿងរ៉ាវតេទីមែនតើបាទសម្រាប់កញ្ញា